ជំរាបសួរតាជំរាបសួរទូស្ដី Hello បាទជំរាបសួរក្រុមការងារដើម្បីសន្តិភាពទាំងអស់ហើយជាទីគោរពហើយខណៈនេះយើងកំពុងតែនៅខាងក្រោយស្ពានសេសានដែលមានទេសភាពស្អាតហើយបើយើងមើលពីថ្ងៃមិញយើងបានទៅដល់ហើយគឺវាពិតជាស្អាតខ្លាំងណាស់ចង់ដឹងពីផលិតផលនៃការចុះសម្ភារប្រហែលថ្ងៃនេះតើមានអារម្មណ៍យ៉ាងម៉េចដែរជាមុនបាទបងវិជាមុនសម្រាប់ការចុះសម្ភាររយៈពេលប្រហែលថ្ងៃមកនេះសบายចិត្តរីករាយទោះបីមានពេលខ្លះហត់បន្តិចក្តីក៏នៅតែសบายចិត្តព្រោះអ្វីដែលយើងធ្វើទៅមានប្រជាពលរដ្ឋមួយចំនួនដែលយើងបានជួយសុភាពួកគាត់មានអារម្មណ៍ថាល្អហើយគាត់ស្វាគមន៍យើងក្នុងការជជែកជាមួយយើងបាទខ្ញុំអត់មានអីបន្ថែមច្រើនទេដោយបងវិជាដែរប៉ុន្តែសន្ទឹមនឹងយើងក៏ជួបបញ្ហាប្រឈមផងដែរដែលប្រជាពលរដ្ឋខ្លះគាត់អត់បានចូលរួមជាមួយយើងឲ្យតែសាក់អស្រាំហើយពេលខ្លះយើងបានចោះទៅសម្ភារមួយគាត់ប៉ុន្តែគាត់អត់ព្រមផ្ដល់បទសម្ភារមួយយើងជាចំណែកបងជាវិញក៏ថាមានប្រឈមអីខ្លះសម្រាប់បញ្ហាប្រឈមខ្ញុំថែមលើតារាបន្តិចតកតងទៅនឹងបញ្ហាប្រឈមមួយក្រៅពីគាត់រហ៊ានសម្ភារមួយយើងទី2អាចនិយាយទៅលើអាចនិយាយបានថាវាជាបញ្ហាប្រឈមមកយើងក្នុងការទៅជជែកមួយគាត់ដោយសារតែគាត់ជាចំណូលថ្មីអាចថាជាចំណូលថ្មីដូចនៅខេត្តស្ទឹងត្រែងផ្ទាល់នៅសេសាននៅអូអូយ៉ាដាវអញ្ចឹងនេះគាត់សិតតែជាអ្នកចំណូលថ្មីអញ្ចឹងគាត់មកបានមួយឆ្នាំគាត់មកបាន2ឆ្នាំអញ្ចឹងហើយយើងពិបាកក្នុងការទៅជជែកជាមួយគាត់សម្រាប់អ្នកដែលគាត់អ្នកដែលមានភូមិកណ្ដាលនៅនឹងវិញពួកគាត់ចូលព្រៃអស់ហើយអញ្ចឹងទៅជាហេតុផលមួយដែលយើងពិបាកក្នុងការទៅស្វែងរកអ្នកដែលរស់នៅក្នុងខេត្តនឹងផ្ទាល់ពីយូរណាស់មកហើយប៉ុន្តែអ្វីដែលយើងបានជួបតែអ្នកដែលថ្ងៃមិញយើងបានជួប2អ្នកដែរតែពួកគាត់សុទ្ធតែជាអ្នកចំណាក់ស្រុកមកហើយពួកគាត់ទៅបានមួយឆ្នាំពីរឆ្នាំទៅហើយយើងក៏បានសភាគាត់ម្នាក់ពីរអ្នកដែរហើយអ្វីដែលសំខាន់មួយទៀតងេចមិញយើងបានមកជួបជាមួយសិស្សសាលាហើយគាត់រៀនថាទី12ហើយគាត់ត្រៀមនឹងស្ដាប់លទ្ធផលនៅពេលព្រឹកផងដែរថ្ងៃទី11ហ្នឹងហើយបានជជែកនឹងសភាមួយគាត់បានមួយចំនួនបានពីរអ្នកដែរហើយអ្វីដែលពួកគាត់បានលើកឡើងគឺពិតជាអាចនិយាយបានថាជាអាចទទួលយកបានក្នុងការជជែកភាសាគ្នាហើយពួកគាត់រីករាយក្នុងការជជែកជាមួយយើងគឺគ្មានបញ្ហាទេសម្រាប់ការមកដល់ទឹកដីស្ទឹងត្រែងនេះនៅក្នុងពេលល្ងាចនេះបាទតើមានអីបន្ថែមអត់មានទេអស់ហើយបាទអញ្ចឹងយើងគិតថានឹងទៅធ្វើអីទៀតឥឡូវហ្នឹងសម្រាប់ជាក្រុមការជជែករបស់យើងជាលទ្ធផលយើងបានសម្រេចគ្នាថាព្រឹកយើងនឹងធ្វើការជួបជាមួយប្រជាពលរដ្ឋនៅស្ទឹងត្រែងមួយព្រឹកទៀតហើយយើងនឹងព្យាយាមស្វែងរកអ្នកភូមិដែលគាត់រស់នៅនឹងផ្ទាល់ដែលមានថាស្រុកកំណើតនៅស្ទឹងត្រែងផ្ទាល់ហើយអាចយើងនឹងទៅជួបជីវករហើយអ្វីមួយទៀតយើងក្រងទៅរកទៅជួបប្រសងផងដែរដើម្បីសុំការអនុញ្ញាតរបស់ប្រសងដើម្បីសិភាតតងទៅនឹងទិវាសន្តិភាពរបស់យើងនឹងអញ្ចឹងក្រោយយើងសិភាហើយជាអាចមក9ម៉ោង11អីយើងចេញទៅកាចេះវិញហើយយើងនឹងសិភានៅកាចេះមកទៀតហើយផែនការបន្តទៅដល់កាចេះហើយយើងគិតយ៉ាងម៉េចទៀតដែលសម្រាប់នៅណាអីណាយើងអត់តន់ដឹងច្បាស់ទេប្រសិនបើយើងមានការជួបដំណើរការនៃការសិភារបស់យើងល្អយើងនឹងទៅយើងនឹងអាចលូនអាចទៅគេងនៅត្បូងឃ្មុំជាដើមប៉ុន្តែបើអត់
លូនទេប្រហែលជាយើងគេងនៅកចេះឬក៏គេងនៅឆ្លងវេបសាយអីដែលបន្ថែមមួយទៀតខ្ញុំចង់បន្ថែមថាយើងប្រហែលជាអាចទៅរបស់ពួកបងប្អូនជួយដើមភៀកតិចបន្ថែមម្នាក់ឬមួយពីរនាក់ទៀតនៅខែស្ទឹងត្រែងហ្នឹងដើម្បីយើងចង់បានសម្លេងគាត់មកចូលរួមជាមួយយើងដូចគ្នាដែរទៅប្រគល់មានជាសារអីចុងក្រោយជាចុងក្រោយសូមជូនពរឲ្យក្រុមការងារទាំងអស់ជួបប្រទះតែសេចក្តីសុខនិងសំណាងល្អជាពិសេសជូនពរក្រុមខ្ញុំឲ្យធ្វើដំណើរបានសុវត្ថិភាពទាំងអស់គ្នានៅពេលនេះយើងបន្តដំណើរទៅអូខេពេលនេះយើងបន្តដំណើរទៅបាយបាយយេ